ស្សនាវីដេអូថែរក្សាសម្រស់និងសុខភាពបែបធម្មជាតិថ្ងៃនេះមុំសៀនឹងបង្ហាញបងប្អូនពីវិធីលាលាបខ្លួននៅផ្ទះដោយខ្លួនឯងដែលអាចជួយឲ្យស្បែកសភ្លឺរលោងបានលឿនលាលាបខ្លួនជួយឲ្យស្បែកសភ្លឺថ្លានេះអាចប្រើបានទាំងពេលថ្ងៃនិងពេលយប់លេនេះក៏ជួយផ្ដល់សំណើមនិងធ្វើឲ្យស្បែករបស់បងប្អូនសភ្លាមផងដែរប្រើបានទាំងបុរសនិងនារីនិងគ្រប់វ័យតោះតើមើលពីរបៀបធ្វើទាំងអស់គ្នាសម្រាប់គ្រឿងផ្សំដំបូងដែលបងប្អូននឹងត្រូវការគឺលេលាបខ្លួនស៊ីត្រាឥឡូវនេះសូមដាក់លេលាបខ្លួនស៊ីត្រាចំនួន3ស្លាបព្រាបាយលេស៊ីត្រាលាបចូលស្បែកបានលឿនចម្រាញ់ចេញពីម្សៅគុជខ្យងមិនត្រឹមតែជួយធ្វើឲ្យស្បែកកាន់តែសភ្លឺថ្លាប៉ុណ្ណោះទេតែថែមទាំងធ្វើឲ្យស្បែករបស់បងប្អូនភ្លឺរលោងថែមទាំងមានភាពស្រស់ស្អាតនិងធ្វើឲ្យស្បែកភ្លឺថ្លាទៀតផងជាមួយនឹងការការពារពីកាំរស្មី UVA និង UVB គ្រឿងផ្សំបន្ទាប់ដែលយើងនឹងត្រូវការគឺលេលាបខ្លួនភេសជ្ជៈហើយយើងក៏ត្រូវការលេនេះចំនួន3ស្លាបព្រាផងដែរលេលាបខ្លួនភេសជ្ជៈជួយធ្វើឲ្យស្បែកទន់ជួយកាត់បន្ថយស្នាមជ្រួញនិងស្នាមអុចខ្មៅបន្ទាប់មកដាក់ផាន់កូរ៉េចំនួន2កញ្ចប់ផាន់កូរ៉េជួយធ្វើឲ្យស្បែកសភ្លឺថ្លាភ្លាមលេនេះគឺជាលេផ្ដល់សំណើមដ៏ល្អបំផុតសម្រាប់ស្បែករបស់បងប្អូនក្នុងរដូវរងានេះបន្ទាប់មកដាក់ជែល collagen ប៉េងប៉ោះចំនួន2ស្លាបព្រាបាយជែល collagen ប៉េងប៉ោះធ្វើឲ្យស្បែករបស់បងប្អូនភ្លឺថ្លាមានពណ៌ផ្កាឈូកផ្ដល់សំណើមនិងការពារស្បែកពីសារធាតុបំពុលផ្សេងៗចុងក្រោយបងប្អូនត្រូវការវីតាមីន E ចំនួន6គ្រាប់វីតាមីន E ជួយធ្វើឲ្យស្បែករបស់បងប្អូនមានសំណើមនិងភ្លឺជាងមុនកូរច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អលេលាបខ្លួនរបស់យើងគឺបានរួចរាល់បងប្អូនអាចចាក់ចូលទៅក្នុងខ្លងហើយទុកប្រើបានយូររហូតដល់ទៅ2ទៅ3ខែសូមលាបលេនេះគ្រប់ពេលដែលបងប្អូនចង់លាបដោយដែលបងប្អូនមើលឃើញដៃរបស់ខ្ញុំមើលទៅភ្លឺថ្លាជាងមុននិងសភ្លឺរលោងក្នុងរយៈពេលតែ1នាទីសង្ឃឹមថាបងប្អូនចូលចិត្តវីដេអូនេះប្រសិនបើបងប្អូនមានសំណួរឬយោបល់សូមសរសេរ comment ខាងក្រោមសូមជួយចុច like និងចុច subscribe YouTube Channel និង Facebook Page របស់នាងខ្ញុំផងណាសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលចូលចិត្តនិងតែងតែគាំទ្រទស្សនាវីដេអូរបស់ខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្តទៀតសូមជម្រាបលាបាយបាយ